វងបាក់សីនិងសត្វរមាសចិត្តអាក្រក់កាលវេលាក្រីមួយក្នុងព្រៃមួយកន្លែងមានសត្វបាសាបាសីជាច្រើនអាស្រ័យនឹងធ្វើសម្បុកនៅលើដើមឈើបាសាបាសីដែលរស់នៅក្នុងព្រៃនេះរមែងឆ្លោះតតែងគ្នាជាប្រចាំថ្ងៃមួយមានសត្វរមាសមួយក្បាលដើរចូលក្នុងព្រៃតំបន់នោះវាមើលឃើញថាមានសត្វបាសាបាសីជាច្រើនបាររស់នៅលើដើមឈើសត្វរមាសដែលកំពុងតែស្រែកឃ្លានអាហារផងនោះបានយកស្នែងជល់នឹងដើមឈើមួយដើមរហូតធ្វើឲ្យសម្បុករបស់បាសីពណ៌ខៀវដែលរស់នៅលើដើមឈើធ្លាក់ចុះបន្ទាប់មកវាក៏បានស៊ីពងនឹងកូនបាសីតូចៗនៅក្នុងសម្បុកដែលធ្លាក់មកនោះមេបាសីពណ៌ខៀវខឹងជាខ្លាំងតែវាមិនអាចធ្វើអ្វីសត្វរមាសមួយក្បាលនោះបានឡើយត្បិតអីរមាសមានមាឌធំនិងកម្លាំងខ្លាំងទៀតផងពេលស៊ីកូនបាសីឆ្អែតហើយសត្វរមាសក៏ដើរចាក់ចេញទៅក្រោយចប់សន្និធិកម្មនេះបណ្ដាបាសីទាំងឡាយបានប្រជុំគ្នាដើម្បីរកវិធីដោះស្រាយបាសីពណ៌ក្រហមបានបញ្ចេញមតិមុនគេសត្វរមាសមួយនឹងត្រឡប់មកទីនេះវិញជាមិនខានពួកយើងត្រូវព្រួតដៃគ្នាទប់ទល់និងបណ្ដេញវាចេញទៅតែបាសីពណ៌ខៀវបានចំទាស់ថាអត់ទេមិនអាចទៅរួចទេសត្វរមាសមួយក្បាលនោះធំណាស់និងមានកម្លាំងខ្លាំងក្លាថែមទៀតផងត្រូវហើយពួកយើងមិនអាចធ្វើអ្វីវាបានទេបាសីពណ៌លឿងយកស្របតាមដោយហេតុតែបាក់សាបាសីពួកនេះចូលចិត្តប្រកែកតោះតែងគ្នាជាប្រចាំទៅពួកវាមិនយល់ស្របតាមមតិរបស់បាក់សីពណ៌ក្រហមមិនមានបាក់សីណាមួយបានត្រឹមខ្លួនដើម្បីទប់ទល់នឹងសត្វរមាសមួយក្បាលនោះឡើយពេលដែលមិនមានអ្នកដែលយល់ស្របតាមមតិរបស់ខ្លួនប្តីប្រពន្ធបាក់សីពណ៌ក្រហមបានប្រឹក្សាគ្នាថាយើងត្រូវពឹងពាក់លើខ្លួនឯងហើយពេលនេះនិយាយរួចទាំងពីរអ្នកក៏សម្រេចចិត្តផ្លាស់ប្តូរសម្បុករបស់វាទៅនៅលើដើមឈើដែលខ្ពស់នៅតាមច្រាំងថ្មចោតចោតដែលសត្វរមាសមិនមានផ្លូវនឹងទៅដល់ថ្ងៃបន្ទាប់មកសត្វរមាសនោះបានត្រឡប់មកម្ដងទៀតមែនមិនខុសពីពេលមុននោះទេវាបានប្រើស្នែងជល់នឹងដើមឈើដែលបាក់សីរស់នៅរហូតដល់សម្បុកធ្លាក់ចុះហើយកូនបាក់សីតូចៗនឹងពងនៅក្នុងសម្បុកដែលជ្រុះធ្លាក់មកសុទ្ធតែត្រូវបានក្លាយជាចំណីរបស់សត្វរមាសទាំងអស់បណ្ដាពុកម៉ែបាក់សាបាក់សីទាំងនោះបាននាំគ្នាខូចចិត្តសោកស្ដាយយ៉ាងខ្លាំងដែលមិនអាចគិតរកវិធីទប់ទល់នឹងសត្វរមាសតាំងពីដំបូងក្នុងពេលនោះដែរក្រុមគ្រួសាររបស់បាក់សីពណ៌ក្រហមដែលមានការត្រៀមជាស្រេចដើម្បីការពារទប់ទល់នឹងការគំរាមកំហែងពីសត្វរមាសបានរួចជីវិតនិងរស់នៅដោយសេចក្តីសុខគតិអប់រំក្នុងរឿងនេះគឺអ្នកដែលមានការប្រុងប្រយ័ត្ននិងត្រៀមខ្លួនទុកជាមុនរមែងរួចផុតពីគ្រោះភ័យអន្តរាយផ្សេងៗម្យ៉ាងវិញទៀតការតោះតែងគ្នាឬមិនបានរួមគ្នាជាធ្លុងមួយពិតជាមិនអាចដោះស្រាយបញ្ហារួមឬបញ្ហាធំៗបានឡើយ។